មានលោកអ៊ំចាស់ជរាម្នាក់ស្នាក់អាស្រ័យនៅជាមួយនឹងគ្រួសារដ៏សែនកក់ក្ដៅផ្ទះរបស់គាត់បានសង់នៅក្បែរផ្លូវដែលមានមនុស្សម្នាដើរឆ្លងកាត់ទៅមកហើយជាធម្មតាគឺគាត់អង្គុយធ្វើកិច្ចការងារផ្សេងៗនៅមុខផ្ទះរបស់គាត់មានថ្ងៃមួយពេលដែលគាត់កំពុងធ្វើការងារនៅមុខផ្ទះនិងមានចៅអង្គុយនៅក្បែរគាត់ក៏មានបុរសម្នាក់បានបរទេះសេះមកឆ្លងកាត់ទីនោះដូចជាផ្លាស់ទីលំនៅដើម្បីទៅរកកន្លែងថ្មីពេលឃើញលោកអ៊ំនោះភ្លាមបុរសនោះក៏ឈប់រទេះសេះហើយសួរថាលោកអ៊ំខ្ញុំកំពុងរកកន្លែងថ្មីទើបត្រូវធ្វើដំណើរទៅរកកន្លែងផ្សេងដើម្បីរកកន្លែងរស់នៅឲ្យបានល្អសម្រាប់គ្រួសាររបស់ខ្ញុំស្រុករបស់លោកអ៊ំដែលលោកអ៊ំកំពុងតែរស់នៅនេះយ៉ាងម៉េចដែរលោកអ៊ំដែលជាម្ចាស់ចម្លើយក៏មើលមកត្រង់ម្ចាស់សំណួរហើយសួរត្រឡប់ទៅវិញថាហើយចុះស្រុកដែលក្មួយចេញមកនោះយ៉ាងម៉េចដែរហើយអ្វីចាំបាច់ត្រូវផ្លាស់ទីលំនៅថ្មីដើម្បីចង់ឲ្យលោកអ៊ំជរាបានដឹងពីទីលំនៅដើមដែលខ្លួនធ្លាប់រស់នៅនិងដើម្បីរំសាយអារម្មណ៍មិនសប្បាយចិត្តដែលខ្លួនបានជួបបុរសនោះក៏បានរៀបរាប់ដោយមានអារម្មណ៍ពោពេញទៅដោយសេចក្តីទុក្ខថាស្រុកដែលខ្ញុំធ្លាប់រស់នៅនោះមនុស្សម្នាមិនសូវមានរបៀបរៀបរយខ្វះការទំនាក់ទំនងគ្នាហើយពួកគេសុទ្ធតែគិតតែពីខ្លួនឯងឃើញតែផលប្រយោជន៍ផ្ទាល់ខ្លួនទើបខ្ញុំគ្មានអារម្មណ៍ថាស្រុកនោះគួរឲ្យរស់នៅសូម្បីតែបន្តិចដែលជាហេតុត្រូវផ្លាស់លំនៅថ្មីដើម្បីគេចឲ្យផុតពីមនុស្សម្នាទាំងនោះពេលអ៊ំប្រុសបានស្ដាប់បុរសនោះរៀបរាប់ដល់ទីកន្លែងដែលខ្លួនធ្លាប់នៅក៏បានងក់ក្បាលព្រមទាំងឆ្លើយថានៅស្រុកនេះក៏មិនខុសប្លែកអីពីស្រុកដែលក្មួយធ្លាប់នៅនោះដែរពេលបានលើចម្លើយដូច្នោះបុរសនោះក៏មិនចង់សួរអ្វីបន្តទៅទៀតដែរគេបានលាលោកអ៊ំជរាធ្វើដំណើរបន្តទៀតដើម្បីស្វែងរកអ្វីដែលខ្លួនត្រូវការមួយសន្ទុះក្រោយមកក៏មានបុរសម្នាក់ទៀតធ្វើដំណើរដោយរទេះសេះដែលបន្ទុកទៅដោយរបស់របរជាច្រើនលើរទេះព្រមទាំងភរិយានិងកូនធ្វើដំណើរមកជាមួយផងដែរមើលទៅពួកគេដូចជាកំពុងស្វែងរកទីលំនៅថ្មីដោយបុរសអំបញ្ញមិញដែរហើយនៅពេលដែលបុរសដែលនៅលើរទេះសេះបានឃើញលោកអ៊ំជរាអង្គុយនៅមុខផ្ទះជាមួយនឹងចៅរបស់គាត់ក៏បានចូលទៅរាក់ទាក់ដោយអាកប្បកិរិយាដ៏សុភាពព្រមទាំងសួរនៅអ្វីដែលខ្លួនត្រូវការដឹងថាអត់ទោសលោកអ៊ំខ្ញុំនិងគ្រួសារកំពុងធ្វើដំណើររកកន្លែងថ្មីមិនដឹងថាស្រុកដែលលោកអ៊ំនៅនេះយ៉ាងម៉េចទេតើមានកន្លែងណាដែលសមល្មមឲ្យខ្ញុំរស់នៅបានខ្លះទេនៅពេលដែលលោកអ៊ំមានអ្នកសួរបែបនេះលោកអ៊ំក៏បានសួរត្រឡប់ទៅវិញថាហើយចុះស្រុកដែលលោកក្មួយចាក់ចេញមកនោះយ៉ាងម៉េចដែរហេតុអ្វីបានជាត្រូវផ្លាស់ទីលំនៅថ្មីឬដូច្នេះបុរសនោះក៏ឆ្លើយវិញថាលោកអ៊ំខ្ញុំមិនចង់ចេញពីទីកន្លែងដែលខ្ញុំធ្លាប់រស់នៅឡើយប៉ុន្តែព្រោះតែការចាំបាច់នៅក្នុងរឿងការងារដែលត្រូវផ្លាស់ប្ដូរតាមតួនាទីជាហេតុត្រូវផ្លាស់មកនៅម្ដុំទីនេះស្រុកដែលខ្ញុំធ្លាប់រស់នៅនោះមនុស្សម្នាសុទ្ធតែមានសន្តានចិត្តល្អចំពោះគ្នានឹងគ្នាជាខ្លាំងមានអាកប្បកិរិយាដ៏សុភាពរាបសារនៅពេលសម្ដែងចេញមកចំពោះគ្នាគ្រប់យ៉ាងក្នុងស្រុកនោះសុទ្ធតែជាបរិយាកាសដ៏ល្អពោពេញទៅដោយមិត្តភាពខ្ញុំគិតថាចង់រកស្រុកដែលគួររស់នៅដូច្នោះតែប្រហែលជាលំបាកហើយមើលទៅចំណែកលោកអ៊ំនៅពេលដែលបានស្ដាប់អ្នកដំណើរពណ៌នាដល់ស្រុកដែលចាក់ចែងមកគួរឲ្យអាឡោះអាល័យនោះក៏ញញឹមព្រមទាំងឆ្លើយនៅសំណួរដែលបុរសនោះសួរទុកថាអ៊ំថាក្មួយមកត្រូវកន្លែងហើយស្រុកដែលអ៊ំនៅក៏ដូចជាស្រុកដែលលោកក្មួយធ្លាប់រស់នៅនោះដែរអ្វីគ្រប់យ៉ាងដែលក្មួយធ្លាប់បានទទួលពីស្រុកដែលក្មួយចេញមកអ៊ំថានៅទីនេះក៏មានអ្វីដែលក្មួយត្រូវការដូចគ្នាដែរនៅពេលសន្ទនាចប់បុរសដែលសួរផ្លូវក៏សម្រេចចិត្តតាំងជំរកនៅក្នុងស្រុកនោះភ្លាមគេនឹងគ្រួសារបានលាលោកអ៊ំដើម្បីទៅរកដីសម្រាប់សាងសង់ផ្ទះថ្មីដោយក្តីសង្ឃឹមថានឹងបានស្គាល់មិត្តភាពថ្មីដែលកំពុងតែមកដល់លុះពេលបុរសនោះចេញទៅចៅប្រុសដែលអង្គុយនៅក្បែរគាត់ក៏មានអារម្មណ៍ប្លែកចិត្តចំពោះចម្លើយដែលខ្លួនបានឮហើយក៏សួរឡើងថាលោកតាហេតុអ្វីនៅពេលមានមនុស្សពីរនាក់មកសួរនៅក្នុងរឿងតែមួយលោកតាបែរជាឆ្លើយមិនដូចគ្នាទៅវិញហេតុអ្វីទៅលោកតាលោកអ៊ំជរាបានស្ដាប់ចៅសម្លាញ់សួរដូច្នោះក៏មើលមកចៅព្រមទាំងយកដៃអង្អែក្បាលចៅស្រាលហើយក៏បានឆ្លើយចំណុចសង្ស័យនោះថាចៅសម្លាញ់មូលហេតុដែលតាបានឆ្លើយនៅសំណួរនៅក្នុងរឿងតែមួយរបស់បុរសពីរនាក់នោះឲ្យខុសប្លែកគ្នានោះពីព្រោះតាបានត្រិះរិះគិតពិចារណារួចហើយថាគ្រប់កន្លែងនៅលើពិភពលោកយើងនេះគឺសម្បូរបែបណាស់ជាពិសេសក្នុងរឿងរបស់មនុស្សយើងនឹងឯងកាន់តែមានភាពខុសប្លែកគ្នាជាខ្លាំងទាំងវិធីគិតឧបនិស្ស័យរហូតដល់ទង្វើគ្រប់យ៉ាងគឺគ្មានអ្វីដូចគ្នាទេតែហេតុម្យ៉ាងដែលអាចជួយឲ្យយើងស្វែងរក
នឹងសម្លឹងមើលឲ្យឃើញដល់ភាពល្អស្រស់បានតិចឬច្រើនខុសគ្នានោះគឺការបង្កើតទស្សនៈដ៏ល្អសម្រាប់ខ្លួនឯងប្រសិនបើយើងមានទស្សនៈអាក្រក់មិនថាតែរស់នៅក្នុងបរិយាកាសដ៏ល្អប៉ុណ្ណាចិត្តរបស់យើងក៏នឹងចាំមើលតែអ្វីដែលអាក្រក់ជានិច្ចផ្ទុយទៅវិញប្រសិនបើយើងចេះបង្កើតទស្សនៈដ៏ល្អឲ្យដល់ចិត្តមិនថាតែយើងនៅក្នុងបរិយាកាសបែបណាយើងក៏អាចមើលឃើញតែភាពល្អស្រស់ចំពោះអ្វីទាំងនោះបានដោយមិនពិបាកដែរនៅពេលចៅប្រុសបានស្ដាប់ប្រសាសន៍របស់ជីតាខ្លួនហើយក៏ងក់ក្បាលព្រមទទួលយកនៅចម្លើយរបស់តាដោយសេចក្តីរីករាយក្មេងប្រុសបានរៀនសូត្រមេរៀនសំខាន់ថាប្រសិនបើចិត្តយើងមានទស្សនៈល្អអ្វីដែលកើតឡើងសុទ្ធតែល្អទាំងអស់និងសុទ្ធតែមានគុណតម្លៃដើម្បីឲ្យយើងបានស្វែងរកជានិច្ចពិតណាស់ជីវិតរបស់យើងប្រៀបបានដូចជាការឆ្លុះកញ្ចក់មើលខ្លួនឯងអញ្ចឹងពេលណាដែលយើងញញឹមដាក់កញ្ចក់ក៏ញញឹមត្រឡប់មករកយើងវិញភ្លាមពេលណាដែលយើងធ្វើមុខអាក្រក់ព្រោះមានអារម្មណ៍ធុញទ្រាន់មករំខានចិត្តផ្ទៃមុខចាស់ដែលយើងមានវាក៏នឹងឆ្លុះបញ្ចាំងភាពអាក្រក់ឆ្លងតាមកញ្ចក់ឆ្លុះមួយផ្ទាំងនោះដូចគ្នាដូច្នេះបើចង់ឲ្យរឿងល្អៗកើតឡើងមកដល់ខ្លួនយើងអ្វីដែលយើងគួរបង្កើតឲ្យមាននៅក្នុងជីវិតនោះគឺការបង្កើតទស្សនៈល្អឲ្យដល់ចិត្តដើម្បីឲ្យយើងបានមើលឃើញតែរឿងរ៉ាវល្អៗដែលនាំឆ្ពោះទៅរកសេចក្តីសុខប្រសិនបើធ្វើបានដូច្នេះគ្រប់យ៉ាងដែលកើតឡើងក៏ធ្វើឲ្យយើងបានប្រើជាវិធីនៃការសិក្សាដើម្បីស្វែងរកអំពើល្អបានជានិច្ច